ទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីកំហុសដ៏ធំបំផុតរបស់សូលដែលដកស្រង់ចេញពីព្រះគម្ពីរសាមយូអែលខ្សែទី1ជំពូក13ខ1ដល់ខ14ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀននៅពេលដែលអ្នកមានបញ្ហាតើអ្នកចង់ដោះស្រាយបញ្ហានោះតាមផ្លូវរបស់អ្នកឬក៏ចង់ដោះស្រាយបញ្ហានោះដោយដើរតាមផ្លូវរបស់ព្រះជាការពិតណាស់យើងច្បាស់ជាចង់ដើរតាមផ្លូវរបស់ព្រះពីព្រោះថាព្រះទ្រង់ស្រឡាញ់យើងហើយស្គាល់យើងទ្រង់ជ្រាបដឹងពីអ្វីដែលល្អបំផុតសម្រាប់យើងប៉ុន្តែតើមានអ្វីកើតឡើងប្រសិនបើព្រះប្រើពេលដ៏យូរក្នុងការជួយយើងនោះតើយើងគួរតែបំភ្លេចព្រះចោលហើយដោះស្រាយបញ្ហានោះដោយខ្លួនឯងឬក៏យ៉ាងណាឬក៏តើយើងគួរតែចាំព្រះបន្តិចសិនពីព្រោះថាផ្លូវរបស់ទ្រង់គឺសំខាន់ថ្ងៃនេះយើងនឹងរៀនអំពីបញ្ហារបស់សូលដែលជាស្ដេចថ្មីរបស់សាសអ៊ីស្រាអែលតើអ្នកគិតថាគាត់ព្យាយាមដោះស្រាយបញ្ហាដោយប្រាជ្ញារបស់គាត់ឬក៏ដើរតាមផ្លូវរបស់ព្រះរឿងនៅក្នុងព្រះគម្ពីរឥឡូវនេះពួកអ៊ីស្រាអែលមានស្ដេចថ្មីដែលមានឈ្មោះថាសូលជនជាតិអ៊ីស្រាអែលត្រេកអរជាខ្លាំងដែលពួកគេមានស្ដេចខាងសាច់ឈាមជាអ្នកគ្រប់គ្រងលើពួកគេស្ដេចសូលកំពុងប្រឈមនឹងសង្គ្រាមដ៏ធំមួយជាមួយពួកភីលេស្ទីនហើយគាត់ត្រូវការកម្លាំងមកពីព្រះដើម្បីបំពេញគាត់និងទាហានរបស់គាត់ក្នុងការដណ្ដើមយកជ័យជំនះហើយរ៉ាសាំយូអែលបានប្រាប់ស្ដេចឲ្យធ្វើការរងចាំរយៈពេល7ថ្ងៃនៅត្រង់គៀលកាលគឺជាពេលវេលាដែលហោរាសាំយូអែលត្រូវមកដើម្បីថ្វាយដង្វាយដុតទៅកាន់ព្រះសម្រាប់សង្គ្រាមនេះព្រះចង់ឲ្យសាំយូអែលធ្វើការដឹកនាំមនុស្សគ្រប់គ្នាថ្វាយបង្គំមុននឹងសង្គ្រាមចាប់ផ្ដើមកំឡុងពេលរងចាំហោរាសាំយូអែលមកកងទ័ពរបស់សូលបានលាក់ខ្លួននៅក្នុងគុម្ព្រៃក្នុងរូងភ្នំនិងក្រោមផ្ទាំងថ្មធំធំពីព្រោះពួកគេមានការភ័យខ្លាចនឹងពួកភីលេស្ទីនសូលរងចាំថ្ងៃបន្ទាប់ទៀតសូលបានធ្វើការរងចាំថ្ងៃទី3ថ្ងៃទី4ហើយកងទ័ពរបស់គាត់មានការភ័យញាប់ញ័រជារៀងរាល់ថ្ងៃគាត់បានធ្វើការរងចាំរយៈពេល6ទៅ7ថ្ងៃរួចទាហានរបស់គាត់ចាប់ផ្ដើមរត់ចោលជូរហើយហោរាសាំយូអែលនៅតែមិនទាន់មកទៀតនៅថ្ងៃទី7សូលទ្រាំពុំបានក្នុងការរងចាំហោរាសាំយូអែលមកដើម្បីថ្វាយដង្វាយដុតទៅព្រះគាត់គិតថាយើងគួរតែថ្វាយដង្វាយដុតទៅកាន់ព្រះជាម្ចាស់ដោយខ្លួនឯងយើងមិនអាចធ្វើតាមអ្វីដែលព្រះមានបន្ទូលមកកាន់យើងនោះទេព្រោះថាទាហានរបស់យើងរត់ចោលយើងជិតអស់ហើយទាហានរបស់ភីលេស្ទីននឹងមកវាយយើងគ្រប់ពេលទាំងអស់ចំណែកឯសាំយូអែលមិនឃើញមកសោះដូច្នេះសូលក៏សម្រេចចិត្តថ្វាយដង្វាយដុតទៅព្រះដោយខ្លួនឯងជំនួសឲ្យការរងចាំហោរាសាំយូអែលនៅអ្វីដែលព្រះបានប្រាប់គាត់ឲ្យធ្វើសូលមិនមានការអត់ធ្មត់នោះទេហើយគាត់ក៏សម្រេចចិត្តធ្វើអ្វីៗតាមផ្លូវរបស់គាត់ជំនួសឲ្យការរងចាំផ្លូវដែលព្រះបានបង្ហាញឲ្យគាត់ធ្វើសាំយូអែលក៏បានបង្ហាញខ្លួននៅពេលដែលសូលថ្វាយដង្វាយទៅកាន់ព្រះរួចសាំយូអែលខឹងណាស់ហើយព្រះក៏ខ្ញាល់ដែរព្រះបានមានបន្ទូលថាទ្រង់នឹងមិនឲ្យសូលបន្តធ្វើជាស្ដេចទៀតឡើយហើយថាទ្រង់នឹងជ្រើសរើសស្ដេចថ្មីមួយអង្គទៀតនេះមានន័យថាកូនប្រុសរបស់គាត់នឹងមិនអាចក្លាយទៅជាស្ដេចបន្ទាប់របស់សាសអ៊ីស្រាអែលទៀតនោះឡើយសូលបានគិតថាផ្លូវរបស់គាត់ល្អជាងការរងចាំព្រះប៉ុន្តែព្រះតែងតែចង់ឲ្យយើងដឹងថាផ្លូវរបស់ព្រះគឺល្អជាងទោះបីជាយើងត្រូវរងចាំយូរប៉ុណ្ណាក៏ដោយផលវិបាកនៃការមិនធ្វើតាមការបង្ហាញផ្លូវរបស់ព្រះនៅពេលដែលពេលវេលាមកដល់វាអាចក្លាយទៅជារឿងអាក្រក់សម្រាប់យើងរាល់ពេលដែលយើងមិនធ្វើតាមការបង្ហាញផ្លូវរបស់ព្រះយើងកំពុងបង្ហាញប្រាប់ព្រះអង្គថាផ្លូវរបស់ទ្រង់មិនមានសារៈសំខាន់នោះទេហើយនេះជាអ្វីដែលសូលបានធ្វើចូលកុំធ្វើដូចសូលឲ្យសោះចូលយើងជ្រើសរើសស្រឡាញ់ព្រះហើយស្ដាប់បង្គាប់ទ្រង់ព្រោះផ្លូវរបស់ព្រះអង្គគឺសំខាន់សំណួរពិភាក្សា1តើសូលត្រូវធ្វើសង្គ្រាមជាមួយនរណា2តើសូលនិងកងទ័ពរបស់គាត់មានទំនុកចិត្តក្នុងការយកឈ្នះច្បាំងនឹងពួកភេលេស្ទីនដែរឬទេ3តើពួកគេកំពុងរងចាំនរណានៅគៀលកាលហើយដើម្បីអ្វី4តើស្ដេចសូលបានធ្វើអ្វីខ្លះ5តើអ្វីជាលទ្ធផលនៃការមិនស្ដាប់បង្គាប់របស់ស្ដេចសូលខគម្ពីរចងចាំព្រះគម្ពីរសុភាសិតជំពូក14ខ12មានផ្លូវមួយដែលមើលទៅដូចជាត្រឹមត្រូវល្អដល់មនុស្សតែចុងបំផុតនៃផ្លូវនោះគឺជាសេចក្តីស្លាប់វិញសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន